សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទថាគូមីថ្ងៃនេះដែរខ្ញុំយករឿងអ្នកស៊ើបអង្កេតមុខពីររបស់យើងមកសម្រាប់បន្តទៀតតោះកុំចាំយូរចាប់ផ្ដើមបោះក្បាលភាគទី3 Kamen Rider W ក៏បានធ្វើការប្រយុទ្ធជាមួយនឹងដូផាន់ពេលនោះភីលឺក៏បាននិយាយថាដូផាន់មកនេះខ្សោយក្នុងការប្រយុទ្ធចម្ងាយចិត្តពីព្រោះវាមិនអាចប្រើប្រាស់សីតុណ្ហភាពដើម្បីបង្កើតធម្មពលបានចេញបានទេចំណែក Tokime វិញមានចម្ងល់ហេតុអ្វីនៅពេលដែល Shotaro ប្រែកាយក្លាយទៅជា Kamen Rider ម្ដេចក៏នាងឮសំឡេងភីលីបអញ្ចឹងអាគីកូបាននិយាយថាខ្ញុំមិនសូវដឹងច្បាស់ទេប៉ុន្តែប្រឡងរបស់ភីលីក៏បានក្លាយទៅជាផ្នែកមួយនៃរាងកាយរបស់ Shotaro នៅពេលដែលពួកគេប្រែកាយពួកគេទាំងពីរគឺជាដៃគូនឹងគ្នាដែលមានរហស្សនាមថាអ្នកស៊ើបអង្កេតមុខពីរខំប្រឹងពុះពៀការពារទីក្រុងក្នុងនាមជា Kamen Rider ពេលនោះដូផាន់ក៏បានបាញ់ធម្មពលទៅលើពួកគេបណ្ដាលឲ្យមានផ្សែងជាច្រើនឃើញឱកាសម្ដងវាក៏បានស្ទុះទៅចាប់ Tokime Kamen Rider និយាយថាហេតុអ្វីក៏អាចលេងក្បាច់ថោកទាបអញ្ចឹងនៅពេលដែលយើងចាប់នាងទៅដល់ទីក្រុងស្រមោលយើងនឹងស៊ីនាងជាការបង់ថ្លៃឆ្លងផ្លូវដែលយើងបានបង្កើតកន្លែងនេះមានន័យថាដោយសារតែ Tokime នឹងមករំខានការងារវារហូតដូចជាពេលដែល Tokime មានញាតិដឹងថាដូផាន់បានមកដល់ហើយអញ្ចឹងហើយនាងក៏បានប្រាប់ជនរងគ្រោះឲ្យប្រយ័ត្នខ្លួន Kamen Rider តបថាយើងមិនចង់ឲ្យឯងខកបំណងនោះទេប៉ុន្តែដៃដែលឯងកំពុងតែកាន់នោះមិនមែនជាដៃរបស់នាងនោះទេ 俺の右腕だ。ルナジョーカー。 ដៃដែលដូផានោះកំពុងតែកាន់គឺជាដៃរបស់ Kamen Rider ដែលពន្លាតដៃយ៉ាងវែងប្រើប្រាស់ជាទម្រង់ Luna និង Joker មើលទៅដូផានមួយនេះពិតជាអន់មែនទែនត្រូវបាន Kamen Rider វាយផងទាត់ផងចាប់បោកចុះឡើងចុះឡើងផងដូចជាមនុស្សចាស់វាយកូនក្មេងអញ្ចឹងនៅពេលនោះ Gaia Memory របស់ Tokime ក៏បានបញ្ចេញកម្ដៅដោយសារតែដូផានមួយនោះបានបង្កើត portal មួយដើម្បីធ្វើការរត់ចេញទៅទីក្រុងស្រមោលចំណែក Kamen Rider របស់យើងមិនចាំយូរក៏បានហក់ទៅតាមមកដល់ទីក្រុងស្រមោលពួកគេក៏បានធ្វើការដេញគ្នាដោយដូផានមួយនោះព្យាយាមបាញ់ស្ពានដើម្បីឲ្យវាធាក់សង្កត់មកលើ Kamen Rider ប៉ុន្តែ Kamen Rider ក៏បានប្រើប្រាស់សមត្ថភាពការកិច្ចចលនាចលនារបស់គេបានធ្វើឲ្យគេផុតពីការធាក់សង្កត់ដល់ពេលរបស់ Kamen Rider ម្ដងគេក៏បានប្ដូរទម្រង់ទៅជា Luna និង Trigger បានយកកំភ្លើងបាញ់ដៃដើម្បីឲ្យវាធ្លាក់បាំងផ្លូវដូផានអាមួយនេះបើនិយាយពីការប្រយុទ្ធគ្នាវិញពិតជាអន់មែនទែនប៉ុន្តែបើនិយាយពីការរត់កាច់ខ្លួនវិញខ្ញុំសូមឲ្យវាលេខ1ជាមកដល់ខាងមុខ Kamen Rider ក៏បានជប់ដោយសារតែនៅខាងមុខគ្មានផ្លូវជិះទៅទៀតនោះទេអាមួយដូផានមួយនោះវាអានតែវាចេះបង្កើតផ្លូវអញ្ចឹងហើយវាក៏បានរត់គេចខ្លួន Philip ក៏បានប្រាប់ឲ្យ Shotaro ប្ដូរទៅជាទម្រង់ដើមដែលជាទម្រង់ Cyclops និង Joker ដោយទម្រង់មួយនេះមាន ability ខ្យល់គួចអញ្ចឹងហើយពួកគេក៏បានបង្ហោះម៉ូតូដេញតាមវាដោយសារតែការប្រើប្រាស់ធម្មពលច្រើនពេកអាដូផាម៉ូនោះក៏បានដល់ដែនកំណត់នៅពេលនោះ Kamen Rider ក៏បានប្រើប្រាស់ Joker Maximum Drive រួចក៏បានប្រើប្រាស់រន្ទះជើងដែលមានឈ្មោះថា ジョーカーエクストリーム。 នៅពេលដែលកំទេច Gaia Memory របស់ដូផាន់នោះរួចហើយនៅឆ្លៀតនិយាយឌឺគេទៀតថាស្ដេចនៅលើផ្លូវមិនមែនជាឯងនោះទេគឺជាយើងកាន់មកខាងនេះវិញប៉ូលីសក៏បានចាប់បុរសអ្នកមានជាមួយនឹងបក្សពួករបស់គេ Shotaro មកដល់រួចក៏ធ្វើការសុំទោសទៅកាន់ Philip Philip មិនយកទោសពេកច្រើនរួចក៏បាននិយាយថាខ្ញុំក៏មានអារម្មណ៍ខកដូចជាឯងដែរអាគីកូគិតថារឿងក្តីមួយនេះគឺបានបញ្ចប់ហើយប៉ុន្តែ Shotaro ថានៅមានមនុស្សម្នាក់ទៀតដែលមានពាក់ព័ន្ធជាមួយរឿងក្តីមួយនេះកាន់មកទីស្នាក់ការវិញ Shotaro ក៏បានយក Gaia Memory មួយទៀតចេញពីកាបូបលោកឆូតាតើនេះគឺជារបស់លោកមែនដែរឬទេកុំឈួតពេកវាមិនមែនជារបស់ខ្ញុំទេ Shotaro ក៏បានដំណើរការ Gaia Memory មួយនោះ ち違う、これは。 Philip និយាយថា Gaia Memory មួយនេះពាក់ព័ន្ធជាមួយនឹងផ្សិតដែលមានជាតិពុល Shotaro និយាយថាខ្ញុំបានធ្វើការស្រាវជ្រាវអំពីលោកបន្តិចបន្តួចលោកពិតជាកូនកសិករមកពីហុកខៃដូពិតមែនលោកប្រាប់ថានេះជាលើកទី1ដែលលោកមកទីក្រុងដើម្បីរកការងារធ្វើប៉ុន្តែរយៈពេល2ឆ្នាំមុនលោកក៏បានមកលេងទីក្រុងមួយនេះជាមួយនឹងមិត្តភ័ក្តិរបស់លោក Philip បានបន្តថានេះក៏ជាមូលហេតុដែលលោកបានជួបប្រទះជាមួយនឹង Gaia Memory មួយនេះខ្ញុំអាចស្រមៃឃើញថាអ្នកលក់ម្នាក់នោះក៏បានឲ្យលោកតេស្តសាកមើលវាគឺជាក្បាច់ដ៏សាមញ្ញមួយដែលពួកគេប្រើប្រាស់ជំរុញឲ្យមនុស្សជឿជាក់និងចូលចិត្តទៅលើផលិតផលរបស់ពួកគេលោកក៏បានចាប់ចិត្តជាមួយនឹងធម្មពលដែលគេបានផ្ដល់ឲ្យដោយមិនអាចបំភ្លេចបទពិសោធន៍ក្នុងការទទួលបានធម្មពលដ៏អស្ចារ្យលោកក៏បានសន្សំលុយយ៉ាងយូរដើម្បីទិញ Gaia Memory មួយនោះលោកបានលាក់ទុកវានៅក្នុងកាបូបថ្ងៃនោះហើយដែល Tokime បានលួចកាបូបរបស់លោកភ្លាមៗ Gaia Memory មួយនេះលោកអាចនឹងពិបាកធ្វើឲ្យប៉ូលីសស្វែងរកវាយកមកវិញអញ្ចឹងហើយលោកក៏បានមករកពួកយើងលោកបានបង្កើតអត្តសញ្ញាណក្លាយៗមកដើម្បីជៀសវាងអំពីការពាក់ព័ន្ធជាមួយនឹងប៉ូលីសអត្តសញ្ញាណនោះគឺជាបុរសដែលស្រឡាញ់នារីធ្មប់ចំណែក Tokime វិញមិនមែនជាដូផាន់នោះទេ Tokime បានប្រើប្រាស់ផ្លូវដែលរដូផាន់បានបង្កើតឡើងសម្រាប់ធ្វើដំណើរពីទីក្រុងមួយទៅទីក្រុងមួយដោយរស់នៅធ្វើជាចោរដោយសារតែនៅជិតអគារបរិសដែលមានមានការប្រែប្រួលលំហអាកាសជារឿយៗជាហេតុបាននាំនាងមកដល់ទីនេះដោយសារតែនាងបាត់បង់ការចងចាំនាងព្យាយាមស្វែងរកតម្រុយអំពីអត្ត ត្តសញ្ញាណខ្លួនឯងដែលប្រជាជនភាគច្រើនឃើញនាងនៅទីនេះហើយពួកគេហៅនាងថាធ្មប់នៃចំណុចប្រសពអសរធីប៉ុន្តែឆូតានៅតែនិយាយថាថូគីមេគឺជាដូផាន់ភីលីបតបថាបើតាមការប្រយុទ្ធជាមួយនឹងដូផាន់នោះលើកមកខ្ញុំបានសង្កេតឃើញថាវាមានភាពមិនស្មើគ្នាជាច្រើនម៉ែត្រនៅក្នុង coordinate រវាងទីក្រុងទាំងពីរ Shotaro និយាយថាខ្ញុំយល់ហើយនៅពេលដែលនាងឈរនៅលើអគារខ្ពស់ជាយើងមើលទៅនាងដូចជាអណ្ដែតខ្លួននៅលើអាកាសនៅពេលដែលនាងដើរចាក់ចេញទៅមើលទៅដូចជានៅទម្លុះអញ្ជាអញ្ចឹងពេលនោះមួករបស់ Shotaro ក៏បានហោះទៅដល់ដៃ Tokime តាមពិតទៅវាគ្រាន់តែជាខ្សែសន្ទូចដែលមើលមិនឃើញ Philip សួរទៅ Shotaro តើឯងបានសង្ស័យទៅលើ Chota នៅពេលណាខ្ញុំបានចាប់ការសង្ស័យទៅលើ Chota នៅពេលដែលបរិះដែលមានមករក Tokime ហើយនឹងខ្ញុំអ្វីដែលចម្លែកនោះគឺគាត់បាននិយាយពាក់ព័ន្ធជាមួយនឹងកាបូបចំណែកឯកន្លែងដែល Tokime សម្អាតខ្លួននោះគឺស្គាល់តែខ្ញុំហើយនឹង Chota នោះទេ Chota បានពឹងឲ្យពួកគេមកចាត់ការពួកយើងរួចហើយយកកាបូបមកឲ្យគេវិញដោយសារតែបរិះដែលមានកំពុងតែចង់ចាត់ការ Tokime ផងអញ្ចឹងហើយក៏បានយល់ព្រមអស់ពីប្រកែក Chota ក៏បានទទួលស្គាល់ការពិតពេលនោះគេក៏ស្ទុះយក Gaia Memory បំរុងនឹងប្រាយកាយប៉ុន្តែក៏ត្រូវ Shotaro ចាប់ជាប់លោកឆូតាដូចជាខ្ញុំប្រាប់លោកអញ្ចឹងខ្ញុំមិនចង់ឲ្យលោកក៏អាក្រក់ពីទីក្រុងនេះនោះទេប៉ុន្តែទង្វើដែលលោកបានធ្វើទាំងអស់នេះគឺដោយសារតែទីក្រុងមួយនេះខ្ញុំសឹងតែភ្លេចគិតថារឿងរ៉ាវទាំងនេះនឹងអាចកើតឡើងខ្ញុំសូមអង្វរលោកសូមលោកទទួលកំហុសរបស់លោកទាំងអស់រួចត្រឡប់មកវិញធ្វើជាមនុស្សល្អនៅពេលនោះឆូតាក៏បានត្រូវបលីយកខ្លួនទៅសាកសួរបាត់ទៅចំណែកថូគីមេវិញក៏ត្រូវទៅដែរដោយសារតែនាងជាប់ឈ្មោះជាចៅសូថូរ៉ូបានទៅសារនាងថាតាមពិតទៅនាងមិនអាក្រក់ទាំងស្រុងនោះទេនៅពេលដែលដូផាន់ព្យាយាមវាយប្រហារទៅលើសិស្សសាលានាងក៏បានជួយពួកគេដោយបន្លាចពួកគេឲ្យរត់ចេញទៅក្រោយពីសូថូរ៉ូបាននិយាយបែបនេះថូគីមេក៏ ចប់ពីថ្ងៃនោះទៅគេបានធ្វើទូនាទីជា Kamen Rider ធម្មតានៅពេលនោះ Tokime ក៏បានបង្ហាញខ្លួននាងនិយាយថានេះគឺជាទម្រង់ពណ៌ប្រាក់ហើយនិងពណ៌ក្រហមដែលជាទម្រង់ Heat និង Metal Shotaro ឆ្ងល់ហេតុអ្វីក៏នាងដឹងអំពីទម្រង់របស់គេនាងបានបង្ហាញសៀវភៅមួយនោះគឺជាសៀវភៅរបស់ Akiko ដែលមាន detail ពាក់ព័ន្ធជាមួយនឹង Kamen Rider នាងបានបន្តទៀតថានាងនឹងធ្វើជាជំនួយការរបស់ Shotaro មកដល់កន្លែងទីស្នាក់ការវិញ Akiko ក៏បានបកស្រាយគ្រប់យ៉ាងស្វាមីរបស់នាងក៏បានអនុញ្ញាតឲ្យ Tokime ធ្វើការជាមួយនឹងពួកយើងពីព្រោះនាងបាត់បង់ការចងចាំមានតែកន្លែងមួយនេះហើយដែលអាចជួយនាងបានដោយសារតែពីមុន Philip ក៏ធ្លាប់បាត់បង់ការចងចាំដែរ Shotaro ក៏បានយល់ព្រមបន្ទាប់ពី Shotaro បានទទួល Tokime ធ្វើជាជំនួយការហើយនាងក៏សុំទៅផ្ទះរបស់ Shotaro មកដល់បន្ទប់របស់ Shotaro បន្ទប់អប៉ិនេះពិតជាមានរបៀបរបបយ៉ាងខ្លាំងដោយសារតែអប៉ិនេះជាប់ធ្វើការមិនសូវមានពេលមកផ្ទះពេលនោះកូនស្រីក៏បានឡើងដេកលើពូករបស់កូនប្រុសគេ Shotaro ថាកុំគិតថាចង់នៅជាមួយគេបើសិនជានៅតើគេដេកនៅកន្លែងណាពូកមានតែមួយនាងតបថាអញ្ចឹងដេកនៅលើពូកពីរនាក់មកដោយសារតែ Shotaro ជាសុភាពបុរសអញ្ចឹងហើយគេក៏សុកចិត្តមកដេកនៅកន្លែងធ្វើការ オーロラ時め OK អ្នកទាំងអស់គ្នាភាគទី3របស់យើងបានមកដល់ទីបញ្ចប់ហើយខ្ញុំអត់សុំអ្នកទាំងអស់គ្នាច្រើនទេសូមតែចុច like និង Subscribe ខ្ញុំផងហើយចុចសញ្ញាកណ្ដឹងអរគុណអ្នកទាំងអស់គ្នាbye bye.